ព្រះយមិត្តជាទីមេត្រីប្តីពីប្រពន្ធមួយនៅជុំគ្នាច្រើនឆ្នាំចុងក្រោយប្តីចុងជាប់គុកប្តីដើមដីពេទ្យព្រោះរឿងមួយបាទរឿងអីដែរទៅម៉ាបាននៅខេត្តកំពង់ស្ពឺបាទស្ត្រីមួយរូបរួមរស់ជុំគ្នាជាមួយនឹងប្តីពីរនាក់អស់រយៈពេលជាច្រើនឆ្នាំបាទក៏ស្រាប់តែប្តីទាំងពីរនាក់នោះ មានទំនាស់គ្នារឿងដណ្ដើមកូនស្រីម្នាក់ដោយប្តីចុងវាយប្តីដើមនឹងខ្នងកំបិតបាទចុងក្រោយប្តីចុងត្រូវជាប់ពន្ធនាគាររីឯប្តីដើមត្រូវរងរបួសបាទបាននគរបាលស្រុកអរ៉ាល់បានឲ្យដឹងថាហេតុការណ៍ខាងលើនេះបង្កឲ្យមានការភ្ញាក់ផ្អើលកើតឡើងបាទកាលពីវេលាម៉ោង 9:30 យប់ ថ្ងៃទី28/7ខែកញ្ញាឆ្នាំ2022នៅចំណុចក្នុងក្រុមហ៊ុន HLH បាទអាស្រមគោលបាទស្ថិតនៅភូមិច្រកទៀកឃុំត្រពាំងជូស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺបាទជនរងគ្រោះជាប្តីដើមមានឈ្មោះថាយ៉ាងសវនបាទអាយុ54ឆ្នាំបាទចំណែកប្តីចុង ជាជនសង្ស័យនោះឈ្មោះព្រិនផាន់បាទព្រិនផាន់ណាអាយុ34ឆ្នាំអ្នកទាំងពីរនាក់បាទស្នាក់នៅកន្លែងកើតហេតុជាមួយគ្នាបាទរីឯស្ត្រីជាប្រពន្ធឈ្មោះកុលខេណាអាយុ31ឆ្នាំបាទតាមប្រភពពីនគរបាលស្រុកអរ៉ាល់បានប្រាប់ឲ្យដឹងថារឿងរ៉ាវប្តីពីប្រពន្ធមួយខាងលើនេះគឺពួកគាត់រស់នៅជុំគ្នាជាធម្មតាដោយប្តីមួយប្រពន្ធមួយ ដល់តែទៀតអញ្ចឹងដែរបាទអស់រយៈពេលជាច្រើនឆ្នាំកន្លងមកហើយបាទពួកគេទាំង3នាក់នោះមិនដែលបាទគឺមិនមែនជាអ្នកកូនស្រុកនោះទេបាទការរួមរស់នៅជុំជាមួយគ្នានេះគឺមានរយៈពេលច្រើនឆ្នាំកន្លងមកហើយបាទដោយអ្នកទាំង3នាក់បានស្ម័គ្រចិត្តបាទព្រមព្រៀង ដោយបារម្ភទាំងពីរនាក់បានយល់ព្រមនឹងគ្នាបាទយកស្ត្រីម្នាក់ធ្វើជាប្រពន្ធតែមួយដោយរួមរស់នៅក្នុងអាស្រមគោលបាទបំរើជាជីនិងព្រះសង្ឃនៅទីនោះបាទតាមប្រភពរដូវបានបន្តទៀតថាការរួមរស់នៅជាមួយគ្នានេះគឺប្តីដើមបាទមិនមានលទ្ធភាពធ្វើឲ្យស្ត្រីជាប្រពន្ធនឹងមានផ្ទៃពោះនោះទេ មកចំណែកឯប្តីចុងបាទមានលទ្ធភាពធ្វើឲ្យនាងមានផ្ទៃពោះរហូតបង្កើតបានកូនស្រីមួយអាយុ3ខួបបាទមុនពេលកើតហេតុគឺពួកគេទាំងពីរនាក់មានទំនាស់នឹងគ្នាបាទដោយប្តីដើមទៀមទាដណ្ដើមយកកូនស្រីទៅរស់នៅផ្សេងពីគ្នាបាទតែត្រូវបាននាងជាប្រពន្ធនិងប្តីចុងមិនព្រមបាទព្រោះ ថាកូនស្រីនេះមកគឺជាកូនរបស់នាងនឹងប្តីចុងបាទមិនមែនជាកូនរបស់ប្តីដើមជាមួយនឹងនាងនោះទេបាទការឆ្លោះប្រកែកទាស់ពាក្យសម្ដីគ្នាបាទបង្កឲ្យប្តីចុងនឹងទប់កំហឹងមិនបានក៏យកកំបិតផ្គាក់វាយទៅលើប្តីដើមបណ្ដាលឲ្យរងរបួសជាទម្ងន់បាទបន្ទាប់មកស្ត្រីជាប្រពន្ធបានដឹកយកប្តីដើមទៅព្យាបាលរបួសនៅឯមន្ទីរពេទ្យស្រុក ដើម្បីឲ្យគ្រូពេទ្យព្យាបាលដេមុខរបួសបាទសមត្ថកិច្ចនគរបាលបានបន្តទៀតថាក្រោយពីទទួលបានព័ត៌មានខាងលើភ្លាមបាទកម្លាំងជំនាញបានចុះទៅដល់កន្លែងកើតហេតុហើយក៏បានឃាត់ខ្លួនជនសង្ស័យដែលជាប្តីចុងខាងលើយកមកអធិការដ្ឋាននគរបាលស្រុកអរ៉ាល់ដើម្បីធ្វើការសាកសួរ បាទនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យជាប្តីចុងបានឆ្លើយថាខ្លួនពិតជាបានយកកំបិតផ្គាក់បាទវាយទៅលើជនរងគ្រោះដែលជាប្តីដើមរបស់ប្រពន្ធខ្លួនពិតប្រាកដមែនបាទមូលហេតុគឺជនរងគ្រោះបង្ករឿងក្នុងគ្រួសារនិងចង់យកកូនរត់ចេញពីអាស្រមដែលជាកន្លែងស្នាក់នៅហើយរូបខ្លួននឹងខឹងបាទរូបខ្លួនខឹងក៏ទ្រាំមិនបានទើបយកកំបិតផ្គាក់វាយទៅលើជនរងគ្រោះជាប្តីដើម របស់ប្រពន្ធខ្លួនតែម្ដងទៅបាទនៅព្រឹកថ្ងៃទី29កញ្ញានេះដែរសមត្ថកិច្ចក៏បានកសាងសំណុំរឿងនិងបញ្ជូនជនសង្ស័យទៅស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺដើម្បីចាត់ការតាមនីតិវិធីបាទបានអញ្ចឹងយើងឃើញបាទលើកទី 1 ហើយដែលនៅស្រុកខ្មែរយើងបាទមានបាទ ស្ត្រីម្នាក់យកប្តី 2 ហើយនៅជាមួយគ្នាបានសុខសាន្តបាទ
sóc sàn mà sóc sàn du hái mà đây thà quật ở nơi sóc sàn ở chỗ mũi khi du hái từ tại pê thay thay như thế mà đây quật ở đàm côn khi nè mà đây tập đây đàm nước miền là tập hiệp bằng cả côn ở sợi dây mà nhẹ năng mà từ tại đây trong đấy do đây trong từ miền côn dây mà nhẹ năng mà thầy ở đây đàm nước trong bàn côn nắng do từ nơi rồi nơi xèn bà đây trong mình ao bà phụ nó gọi ao đây bà thả cô nó chưa cố rồi bà đây trong bà có tổ bịa sầm đầy khía bà tớ bà ở rồi hồ đó là miền cao vì tọc khía rồi hồ miền bố này bà con sau đó các tham đàn thật sản bà phải mật tục mai bà phụ ôn lực dự lực ta đang áp xong chui cho subscribe bà đã xin nhạc cần đắng đồng bây giờ tụ bàn phô đề miền thamay chương rồi thằng ngày bị channel bà khí mạng phòng này bà xong bà con xong cực lì.